បងបងដែលមានតម្រូវការប្រភេទសំបកទូរស័ព្ទប្រភេទពួកសំបកស្អាតស្អាតសំបកស៊ីនស៊ីនគឺអាចមករកបានហើយ model ថ្មីថ្មីគឺខាងយើងនាំចូលមកហើយដូចជាប្រភេទពួក A5 A5X A5 Pro អីគឺចូលហើយណា Smart 10អីចូលមកហើយស៊េរី model ថ្មីថ្មីណាហើយប្រភេទសំបកពួកនេះគឺស្អាតស្អាតមែនតើហើយខាងយើងក៏មាននាំចូលប្រភេទពួកអឺតែពីហ្នឹងដែរគឺចាស់គឺថ្មីគឺមានក្នុង stock អស់ហើយចំពោះតម្លៃខ្ញុំធានាតម្លៃឲ្យគឺតម្លៃល្អណាចូលមកច្រើន model ហើយសាច់សំបកខ្ញុំណែនាំឲ្យបងមើលប្រភេទខាងក្នុងវាណាដូចអានេះប្រភេទពួក A5 Pro អញ្ចឹង A5 Pro បងមើលឃើញសាច់សំបកអី lens អីគឺស្អាតមែនតើណាអានេះហៅថាប្រភេទពួកសំបកស៊ីនខាងក្នុងគឺបែបនេះក្នុងក្រោយណាហើយខាងក្នុងគឺស្អាតអញ្ចឹងនេះខាងមុខមានប៉ុងមានអីណាមានកុងតាក់មកទៀតអែមែនតើហើយនេះប្រភេទពួក A A5 គឺស្អាតដូចគ្នាដែរស្លឹកក្នុងក្រោយអីអានេះring មកវាសុំវាណាអានេះតួវាជាប់ហើយតិចកៅអីណាកុងតាក់អីគឺស្អាតទាំងអស់កប់ color តិចអីណាដុំញ័រនេះតែវាមានតែខ្លះមានខ្លះអត់ដែរអញ្ចឹងតាមប្រភេទសំបកដែរណាតែពីច្រើនគឺមានហើយសំបកខាងមុខគឺស្អាតមែនតើអញ្ចឹងមកបងដែលរកប្រភេទសំបកស្អាតស្អាតប្រភេទសំបកស៊ីនស៊ីនណាគឺអាចមករកខាងខ្ញុំបានទាំងពីរសាខាណាអាលីលុកផ្លាស់ទូរស័ព្ទគឺយើងបានរកដៃគូសហការប្រភេទសំបកស្អាតស្អាតមកបានហើយគឺស្អាតមែនតើហើយតម្លៃខ្ញុំធានាឲ្យគឺតម្លៃល្អមែនតើដោយសារតែខ្ញុំបុកក្បាលកាក់ណាចង់បញ្ជាក់បងថាបុកក្បាលកាក់ហើយសម្រាប់បងបងដែលយកចាប់ពី10យកមកចូលគ្នាក៏បានដែរខ្ញុំធានាតម្លៃឲ្យទេគឺតម្លៃដុំឲ្យណាបើតម្លៃរីបុកលើសតែ5កាក់ទេពីតម្លៃដុំណាខ្ញុំបងអាចយកទៅលក់តក៏បានដែរគឺតម្លៃល្អមែនតើយកដាក់ឲ្យភ្ញៀវ service គឺស្អាតស្អាតមានច្រើន model ណាមានច្រើនពណ៌ទៀតស្បាក់ Go 2ចូលដែរស្បាក់ Go 24 Go 1ដែលដាច់ stock ពណ៌ខ្មៅពណ៌សគឺមានវិញអស់អានេះក៏សបកដែរអស់ចូលមកបាន3កេសដែរឥឡូវយើងបានដល់ឡើងបានតែ2កេសទេនៅសល់មួយកេសទៀតនោះមួយកេសទៀតហើយខាងយើងក៏មានលក់អេក្រង់លក់អីផ្សេងៗដែរថ្មអេក្រង់អីផ្សេងៗនេះក៏មានដូចគ្នាដែរអរគុណច្រើនមកបងដែលមានប្រការចាក់តងបាន។